បាទសូមជម្រាបសួរបងប្អូនទាំងគ្នាដែលកំពុងតែទស្សនាការ live ចេញពី Pack Little Fashion ថ្ងៃនេះយើងខ្ញុំទាំងពីរនាក់នឹងនាំនៅសម្ភារបំពាក់ថ្មីៗសម្រាប់បងបងសិស្សបរិសុទ្ធនិងបងបងសិស្សនារីផងដែរបាទឥឡូវនេះយ៉ាងគាត់នឹងធ្វើការតែបង្ហាញតាមទៅនឹងសម្ភារបំពាក់បងបងនារីមួយណាបាទចាអញ្ចឹងបងបងក៏អាចតាមដានវីដេអូជាមួយនឹងវីដេអូ live ប៉ុន្មានព្រោះខ្ញុំធ្វើការបង្ហាញនេះក៏សុទ្ធសឹងតែជាម៉ូដថ្មីថ្មីដែលយើងទៅតែនាំចូលតែម្ដងណាចានិយាយទៅគឺមានជាប្រភេទឈុតអាលហើយនិងខោផងដែរចំពោះបងបងដែលសម្រាប់វេលាមក12 class ហ្នឹងគឺនឹងធ្វើការបង្ហាញពីចូលគ្នាតែម្ដងគឺមានជាសម្លៀកបំពាក់បងបងបរិហាមានជាសម្លៀកបំពាក់បងបងនារីទៀតចាអញ្ចឹងគឺជាណៃណាវេលាមក12 class ហើយនឹងវេលាមក4 class អញ្ចឹងបងបងក៏អាចតាមដានជាមួយនឹងវេលា2ម៉ោងបានចាហើយឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងឈុតនៅលើខ្លួននេះខ្ញុំវិញម្ដងណាចូលចិត្តអ្នក like នេះចាអរគុណច្រើនបងចាឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងម៉ូដឈុតនៅលើខ្លួននេះខ្ញុំដែលគឺជាប្រភេទឈុតអាវហើយនឹងខោចាដែលអាវនេះវិញគឺគេលេងធ្វើជាប្រភេទសាច់រាងស្បៃតែស្បៃនេះមិនមែនជាប្រភេទស្បៃរាងស្គីឬក៏រមាស់សាច់បងបងទេណាគឺស្បៃគឺជាប្រភេទស្បៃស្បៃរាងឡូហើយតុនចាដែលនៅកន្លែងផ្លែខាងកគឺគេធ្វើជាប្រភេទកមូលដែលនៅពីខាងមុខគឺគេលេងជាប្រភេទស្ទីកហូបមនុស្សផងនៅពីខាងមុខបែបនេះចា៎ហើយសម្រាប់សម្រងវិញគឺមកលំងចំពោះបងមកដែលគាត់ចង់ធ្វើការតម្លុយកបានឬក៏អត់តម្លុយកបានដែរជាមួយនឹងប្រភេទឈុតនេះណាចា៎ហើយចំពោះខោវិញគឺគេធ្វើជាប្រភេទខោចង្កេះខ្ពស់ដែលគេធ្វើជាប្រភេទខោចង្កេះលាធម្មតាហើយចង្កេះខ្ពស់អញ្ចឹងបងមកក៏អាចយកខោទៅពាក់ជាមួយនឹងប្រភេទអាវយឺតផ្សេងៗកបានដែរណាចា៎ដែលខោវិញគឺគេលេងធ្វើជាប្រភេទសាច់កណាត់ក្រាស់ហើយឡងឡងតែម្ដងជាមួយនឹងសាច់កណាត់ខោនេះចា៎ដែលសម្រងវិញគឺនៅពាក់កណាត់កភ្លើងវិញខ្ញុំសម្រងនេះគឺស្មើមុខស្មើក្រោយដែលបងមកក៏ធ្វើការពាក់ទៅគឺវាអាចខ្លាចមុខគេជាមួយនឹងខោខ្លះយើងធ្វើការពាក់ពីខាងមុខទៅគឺឃើញរាងវែងមែនប៉ុន្តែពីខាងក្រោយគឺឃើញរាងខ្លោចណាតែចាំតែជាមួយនឹងខោវិញគឺអត់លក្ខណៈថាវាអត់ខោយើងគឺវាស្មើស្រួលស្ទាកតែម្ដងណាតែតម្លៃនេះគឺតម្លៃ $15មានជាការសមាជិកគឺនៅសល់តែ $10កន្លះតែប៉ុណ្ណោះមានជាការសមាជិកណាអញ្ចឹងបើសិនជាបងពេញចិត្តអាចថតជាមួយនឹងលេខកូននឹងផ្ញើទៅកម្មវិធី Little Fashion ខាងក្រុមការងារគាត់នឹងស្កាដាក់ខំមកជួយបងដែលទំហំវិញគឺមានទំហំ3ទំហំទំហំ S M ហើយនឹង L សម្រាប់បងបងធ្វើការជ្រើសរើសចាហើយសម្រាប់បងដែលគាត់ចង់បានជាប្រភេទកាត VIP ណាចាគឺងាយស្រួលទេសម្រាប់បងបងដែលគាត់ទៅចង់បានជាមួយនឹងប្រភេទកាត VIP គឺគ្រាន់តែចំណាយជាមួយនឹងការទិញវត្តនៅក្នុងហាង Little Fashion ថ្មីអស់$50ឬក៏$50ឡើងទៅអញ្ចឹងណាគឺនឹងទទួលបានជាមួយនឹងការស្មារតីមួយចាហើយសម្រាប់ការសមាជិកហ្នឹងគឺយើងធ្វើការបញ្ចុះតម្លៃចំនួន 20% តាមថ្ងៃធម្មតាប៉ុន្តែបើសិនជាមានថ្ងៃបុណ្យទានដូចជាភ្ជុំចូលឆ្នាំឬក៏បុណ្យគ្រីស្មាសអីចឹងយើងធ្វើការបញ្ចុះតម្លៃចំនួន 30% ចំពោះថ្ងៃបុណ្យទានណាចា៎ហើយសម្រាប់ចំពោះសុពលភាពកាតគឺប្រើបានមួយឆ្នាំហើយចំពោះបើសិនជាបងប្រើប្រាស់ជាមួយនឹងកាត VIP នឹងហើយនៅពេលដល់ថ្ងៃគុកកណ្ដាលបងចឹងណាគឺធ្វើការបញ្ចុះតម្លៃជូនបងចំនួន 30% ដូចគ្នាកំឡុងរយៈពេល5ថ្ងៃចា៎មុនថ្ងៃបង2ថ្ងៃក្រោយខោថ្ងៃគុកកណ្ដាលបង2ថ្ងៃចឹងណាជាមួយនឹងកាត VIP ចា៎បាទឥឡូវនេះខ្ញុំបានសូមធ្វើការបង្ហាញតាមតំណែងសម្ភារបំពាក់ផ្នែកបងបងស្ពាបរិភពម្ដងនេះគឺជាប្រភេទអាយលក្ខណៈមានកណាលេខកបត់ខ្លីទីស្អាតមែនតើតែប្រភេទពណ៌វិញគឺពណ៌ឈាមជ្រូកបាទហើយលេខលក្ខណៈប្រភេទសាច់នេះយឺតបាទនេះដូចខ្ញុំបានធ្វើការទីបង្ហាញអញ្ចឹងណាប្រភេទអាយនេះគឺយឺតមែនតើដែលនិយាយទៅយើងអាចពាក់ទៅកម្មវិធីផ្សេងផ្សេងយើងអាចទៅដើរពាក់ដើរលេងឬក៏យើងអាចពាក់ប្រចាំថ្ងៃក៏បានដែរណាព្រោះសាច់ប្រភេទនេះយើងអាចពាក់ឲ្យជាមួយនឹងខោខ្លីក៏បានខោវែងឬក៏ប្រភេទខោក្បួយមួយជើងក៏បានផងដែរហើយប្រភេទអាយនេះវាលេងនៅរបាយនៅជាដៃបងខ្ញុំបន្តិចបាទលោកសុផាហានណា
បាទតែទៅគឺនឹងរឹបមកលំមណាអត់ទៅតឹងខ្លាំងទៅប្រភេទនេះបាទហើយយើងមានរហូតដល់តែ5ពណ៌ផងដែរបាទគឺនេះមានដូចជាពណ៌សបាទវាពណ៌សនេះយើងពាក់ជាមួយនឹងប្រភេទខោក៏អត់សាំដែរណាបាទហើយចិត្តទៅវាស៊ីគ្នាមែនតើជាមួយប្រភេទពណ៌សនេះបាទមួយទៀតគឺពណ៌បៃតងបាទនេះបៃតងចាស់ណានិងពណ៌នេះពណ៌វិញបាយងើបាទហើយនៅដល់ឃើញបាទយើងបាយងើបាទនេះមួយទៀតគឺពណ៌ខៀវបាទស្អាតមែនតើសម្រាប់ប្រភេទពណ៌ទាំងអស់នេះណាអញ្ចឹងយើងមាន5ពណ៌ហ្នឹងបើសិនជាបងបងគាត់ឆ្លាញ់ប្រភេទពណ៌មួយណាអាចធ្វើកៅដែរបាទព្រោះថាប្រភេទនេះគឺយើងលោកដៃខ្លាំងសម្រាប់បងបងសភាពបរិសណាអញ្ចឹងបើសិនជាបងបងសភាពនារីគាត់ឆ្លាញ់ដែរគាត់ចង់ទិញសម្រាប់ស្វាមីឬក៏សម្រាប់សង្សារឬក៏អូនឬក៏ពូបងគាត់អីចឹងគឺអាចទិញបានព្រោះថាប្រភេទនេះគឺយើងមានចឹងណាបាទហើយខ្សែដែលខ្ញុំបានធ្វើការប្រាក់បរិហារជូននេះគឺទំហំខ្សែ S ហ្នឹងណាបាទនិយាយទៅប្រភេទនេះបើច្រើនខ្ញុំពាក់ M ទៅ L តែប្រភេទ A នេះគឺទៅពាក់ធំខ្សែ S ក៏ត្រូវដែរបាទអញ្ចឹងឥឡូវខ្ញុំបានធ្វើការបរិហារតាមទៅនឹងលេខកូដ A នឹងតែម្ដងបាទបាទនេះគឺជាលេខកូដ A ដែលខ្ញុំបានធ្វើការបរិហារគឺតម្លៃត្រឹមតែ14ដុល្លារតែប៉ុណ្ណោះបាទសិនតែបងបងក៏មាន VIP ទៀតនៅសល់ត្រឹមតែ9ដុល្លារ80សេនតែយើងមានរហូតដល់ទៅ5ពណ៌បាទមានចាប់ពីទំហំ XL រហូតដល់ XL បាទអញ្ចឹងបើសិនជាបងបងឆ្លាញ់អាចធ្វើការ screenshot នៅប្រភេទលេខកូដនេះទៅដើម្បីធ្វើការ order ក៏បានឬក៏អញ្ជើញមកហាង Little Fashion Store របស់យើងក៏បានផងដែរបាទមួយវិញទៀតឥឡូវនេះខ្ញុំបានសូមធ្វើការបង្ហាញតទៅទៅនៅប្រភេទខោណាបាទនេះជាប្រភេទខោលក្ខណៈប្រភេទខោសាច់ក្រណាត់បាទសាច់ក្រណាត់យឺតស្អាតមែនទែនប្រភេទខោមួយនេះដែលយើងអាចលេងលក្ខណៈប្រភេទមូលជើងក៏បានឬក៏យើងពាក់ទៅស្លៀកទៅកម្មវិធីជប់លៀងគុកកំណើតឯក៏បានណាឬក៏ពាក់ជាប្រចាំថ្ងៃក៏បាននិយាយទៅប្រភេទខោនេះគឺស្អាតស្អាតមែនទែនបាទហើយយើងអាចលេងលក្ខណៈប្រភេទតនុយជាមួយប្រភេទអានេះបានណាបាទឬក៏បងបងក៏អត់ចូលចិត្តលេងតនុយទេយើងអាចពាក់ចឹងក៏បានបាទប្រភេទខោនេះយើងនិយាយទៅគឺយើងមានច្រើនពណ៌ផងដែរដែលទំហំក៏យើងមានច្រើនដែរឥឡូវខ្ញុំបាទសូមធ្វើការបង្ហាញចាក់ទៅទៅនឹងពណ៌ហើយនឹងទំហំខោវិញម្ដងណាបាទពណ៌ដែលខ្ញុំបានធ្វើការពាក់នេះគឺពណ៌កាគីណាបាទនិយាយទៅស្អាតមកល្មមជាប្រភេទខោវិញរៀងមួយទៀតគឺពណ៌ស្លាយបាទនេះស្អាតមែនតើបាទលេញញបាទរៀបរៀងមកល្មមតើអាចត់ខ្លាំងណាបាទមួយទៀតគឺពណ៌ប្រផេះបាទពណ៌ជាប្រផេះណាបាទពណ៌ទៅដោះគោដែលពណ៌នេះបាទហើយម៉ូដខាងក្រោយលេញលក្ខណៈប្រភេទមានឡាវណាបាទនេះខាងមុខបាទចិត្តយើងមានពណ៌ច្រើននេះពណ៌ទឹកបិចបាទសម្រាប់ប្រភេទពណ៌នេះអាចប្រើតែធ្វើការក៏បានឬក៏យើងអាចប្រើតែកម្មវិធីផ្សេងៗក៏បានណានិយាយទៅពណ៌នេះបាទមកលំងណាទឹកបិចមកលំងវាអត់ឡើងពណ៌ខ្លាំងហើយណាបាទអញ្ចឹងបើសិនជាបងបងមកតម្លៃប្រភេទខោនេះអាចធ្វើការ order បានឥឡូវនេះខ្ញុំបានតែនឹងធ្វើការបង្ហាញចាក់ទៅក្នុងលេខកូដខោម្ដងបាទនេះគឺជាលេខកូដខោបាទបើសិនជាបងបងតម្លៃគឺតម្លៃគឺត្រឹមតែ15ដុល្លារ50សេនតែប៉ុណ្ណោះបើចុះ 30% ជូនសល់ត្រឹមតែ10ដុល្លារ85សេនដែលយើងមានចាប់ពីទំហំលេខ28រហូតដល់លេខ33បាទអញ្ចឹងគឺមានច្រើនហើយទំហំដែលខ្ញុំបានធ្វើការស្លៀកបង្ហាញជូននេះទំហំលេខ31បាទអញ្ចឹងយើងមាន5ពណ៌ណាឬបានបង្ហាញមកនេះគឺមាន5ពណ៌ហ្នឹងអញ្ចឹងបើសិនជាបងបងគាត់ឆ្លាញ់ទៅប្រភេទពណ៌មួយណាអាចធ្វើការ order បានណាបាទនេះទៅសិតសុំតែជាប្រភេទពណ៌ស្អាតខ្លាំងមែនតើបាទឥឡូវនេះគាត់នឹងធ្វើការបង្ហាញចាក់ទៅទៅនឹងប្រភេទសម្ភារបំពាក់បងបងនារីវិញម្ដងបាទចា៎ឥឡូវនេះដល់នេះខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងម៉ូដថ្មីជាបន្តខោមានផៃកោអត់មាន
បងនេះលេខកូដខាវបងបើសិនជាបងចង់បានប្រភេទខាវវិញហ្នឹងណាបាទនេះគឺជាលេខកូដ HM252659 បាទហើយនឹងតម្លៃត្រឹមតែ $15.50ហើយបញ្ចុះ30%បើសិនជាបងគាត់មានកាតណាយឺតនៅសល់ត្រឹមតែ $10.85បាទហើយមានទំហំលេខ28-33មាន5ពណ៌អញ្ចឹងបងអាច skin soft នៅលេខកូដនេះទុកបានណាបាទចា៎និយាយទៅខាងគាត់ skin និយាយទៅវាសាច់ស្អាតវាជាប្រភេទសាច់ក្រាស់ហើយរៀងយឺតអញ្ចឹងបងក៏ងាយស្រួលក្នុងការពាក់ណាពាក់ទៅកម្មវិធីពាក់ដើរលេងពាក់ជាប្រចាំថ្ងៃអីក៏បានដែរព្រោះសាច់នេះគឺជាប្រភេទសាច់យឺតងាយស្រួលក្នុងការពាក់ចា៎ហើយតម្លៃវាក៏សមរម្យដែរចំពោះបងៗដែលគាត់ធ្វើការកំងណាចា៎ហើយឥឡូវខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងម៉ូដរ៉ូបនៅលើខ្លួននេះខ្ញុំវិញម្ដងចាជំនួសរ៉ូបនេះគឺជាប្រភេទម៉ូតរ៉ូបសាច់ខ្នាតដែលគេលេងធ្វើជាប្រភេទម៉ូតរ៉ូបហៀងអឡុងអឡុងចំពោះបងប្អូនដែលគាត់មានទំនន់តិចខែក៏ពាក់បានដែរជំនួសរ៉ូបនេះចាព្រោះអីគឺវាហៀងអឡុងខ្លាំងចំពោះនេះខ្ញុំធ្វើការពាក់ប៉ុន្តែរ៉ូបនេះគឺគេអត់ពាក់ធ្វើជាប្រភេទហៀងលក្ខណៈថាហៀងហប់នឹងហៀងនេះគឺគេធ្វើជាប្រភេទហៀងអឡុងអឡុងដែលមានជាហបៅទាំងសងខាងហើយសម្រាប់មួយគឺនៅលើក្បាលជង្គង់នេះខ្ញុំចាហើយសម្រាប់ពីខាងពីជាហៀងវិញគឺគេលេងធ្វើជាប្រភេទឆែកទាំងសងខាងនៅកន្លែងផ្នែកជាហៀងនេះដែលនៅកន្លែងផ្នែកខាងកគឺគេធ្វើជាប្រភេទកស្រួចចាកស្រួចនេះគឺជាប្រភេទកស្រួចហើយមានជាប្រភេទហៀងយឺតណាចាកស្រួចហៀងយឺតនៅកន្លែងផ្នែកខាងកហើយនៅកន្លែងដៃគឺគេធ្វើជាប្រភេទកស៊ូហប់នៅកន្លែងផ្នែកខាងចុងដៃនេះដូចគ្នាចាដែលបងប្អូនក៏ធ្វើការពាក់ទៅគឺឃើញហៀងប៉ោងប៉ោងជាមួយនឹងប្រភេទដៃអានេះចាយើងអាចពាក់ជាប្រភេទតលាក់ដៃអញ្ចឹងក៏បានឬក៏អាចយើងអាចមូវវាបន្តិចក៏បានដែរចាជាមួយរ៉ូបនេះណាចាដែលបងប្អូនក៏អាចធ្វើការពាក់ជាប្រចាំថ្ងៃឬក៏ពាក់ទៅដើរលេងអីក៏បានដែរចំពោះបងប្អូនដែលមានវ័យកណ្ដាលក៏ត្រូវបងប្អូនដែលមានវ័យចំណងក៏ត្រូវដូចគ្នាជាមួយនឹងម៉ូតរ៉ូបនៅលើខ្លួននេះខ្ញុំនេះចាដែលសាច់កណ្ដាលគឺគេធ្វើជាប្រភេទសាច់កណ្ដាលពណ៌ប្រភេទឆ្នូតឆ្នូតជាមួយនឹងពណ៌សតែតម្លៃវាគឺតម្លៃ$8.75មានជាការសមាជិកគឺនៅសល់តែ$6.13តែប៉ុណ្ណោះអញ្ចឹងបើសិនជាបងប្អូនចង់អាចថតជាមួយនឹងលេខកូននឹងហើយផ្ញើទៅកម្មវិធី Little Fashion ខាងក្រុមការងារគាត់នឹងធ្វើការដាក់កុំមកជូនមកភ្លាមៗតែម្ដងណាតែទំហំវិញគឺមានទំហំ free size អញ្ចឹងបើសិនជាបងប្អូនគាត់អាចចង់លេខម៉ូដក៏បានដែរជាមួយនឹងរ៉ូបនេះហើយចា៎បើសិនជាគាត់ចង់ពាក់ជាប្រភេទរៀងឡុងឡុងយើងអាចធ្វើការពាក់ដូចនេះខ្ញុំនឹងក៏បានដែរហើយក៏បងប្អូនគាត់ថាអឡុងអញ្ចឹងអត់ស្អាតស្អាតអញ្ចឹងអាចដាក់ជាមួយនឹងប្រភេទខ្សែក្បាត់មួយទៀតក៏ស្អាតដែរណាបើសិនជាបងប្អូនគាត់មានជាមួយនឹងម៉ូដកូនក្បាត់តូចតូចអីអាចធ្វើការក្បាត់មួយជាន់ពីលើទៀតមកក៏ស្អាតដែរគឺនឹងលេចធ្លោជាមួយនឹងប្រភេទរ៉ូបនេះណាចា៎ឥឡូវក៏នឹងធ្វើការបង្ហាញជាមួយនឹងម៉ូដថ្មីជាបន្តបាទឥឡូវនេះខ្ញុំធ្វើការបង្ហាញតទៅប្រភេទអាវមួយទៀតណាជាប្រភេទលក្ខណៈអាវដៃខ្លីសាច់កណាត់ណាបាទប្រភេទអាវនេះយើងអាចលេងលក្ខណៈម៉ូដដៃដូចខ្ញុំបានធ្វើការបង្ហាញជូនអញ្ចឹងបាទលេងម៉ូដដៃគឺស្អាតមែនតើសម្រាប់ប្រភេទនេះណាហើយបើសម្រាប់បងបងដែលគាត់មានបីម៉ាស់ឆលគឺពាក់ស្អាតមែនតើសម្រាប់ប្រភេទអាវមួយនេះបាទអញ្ចឹងគឺយើងមានច្រើនពណ៌ច្រើនទំហំដែលវាលេងម៉ូដលក្ខណៈប្រភេទមានកប៉ាល់ខាងមុខមួយដែរណាបាទតែកប៉ៅនេះអាចដាក់នៅប្រភេទបិចឬក៏សម្ភារៈឯមួយមួយចំនួនដែរដែលវាលេងលោកគ្រូនៅខាងក្រោមនេះបន្តិចបាទយើងលេងតែតើនេះលេងអត់ម៉ូតម៉ាក់ច្រើននេះប្រភេទអាមួយនេះយើងលេងលក្ខណៈប្រភេទឯងលៀនផងហើយលេងតែ logo ទូចមួយនៅទៀតហ្នឹងហើយនឹងទៀតដៃមួយទៅណាបាទនេះ logo បាទតែយើងលេងតែពីរហ្នឹងទេហើយសម្រាប់ប្រភេទអានេះនិយាយទៅគឺស្អាតមែនតើហើយយើងលេងអាចលេងបន្តកបានហើយតសម្ដងវិញយើងវែងមកល្មមណាអត់វែងពេកទេបាទនេះបាទយើងខ្វៀលតែគៀនគៀនបន្តិចហើយលេងសម្ដងខាងមុខហើយខាងក្រោយហ្នឹងស្មើគ្នាផងដែរបាទឥឡូវខ្ញុំបាទសូមធ្វើការបង្ហាញតទៅទៅនឹងប្រភេទពណ៌ដែលយើងមានរហូតដល់ទៅ5ពណ៌ណាបាទមានដូចជាពណ៌ផ្កាឈូកដែលខ្ញុំបាទធ្វើការពាក់បង្ហាញជូននេះមួយទៀតគឺពណ៌ប្រផេះបាទពណ៌ទឹកបិចបាទពណ៌សពណ៌ខៀវ
បាទចឹងយើងមាន5000បើសិនជាបងបងគាត់ឆ្លាញ់អាចធ្វើការ order បាននៅផ្នែកខាងក្រៅវាហ្នឹងលេងលក្ខណៈប្រភេទ mode មួយដែរបាទលេងរៀងមានប្រដាប់នេះចឹងខ្សែមួយទូចដែលយើងអាចអញ្ចឹងទៅគេទុកធ្វើនឹងគេធ្វើ mode ទៅយើងអាចពួកប្រភេទតែអាវនឹងអញ្ចឹងណាសម្រាប់ mode ខាងក្រៅនឹងបាទនិយាយទៅគឺសុខស្អាតមែនតើសម្រាប់ប្រភេទ mode នេះដល់ឥឡូវសូមបង្ហាញតទៅទៅនឹងប្រភេទ logo ទៅចឹងណាវាលេង mode លក្ខណៈប្រភេទនេះនឹងគេមដៃនឹងបាទនេះស្អាតមែនតើហើយផ្នែកខាងក្រៅបាទបាទនិយាយទៅស្អាតសម្រាប់ប្រភេទអាវមួយនេះហើយនឹងលេងលក្ខណៈ logo នៅយើងខាងក្រៅនេះចឹងណាបាទនិយាយទៅស្អាតសម្រាប់ប្រភេទអាវនេះលេងដល់មានកប៉ៅមួយបាទអញ្ចឹងខ្ញុំមាន5ពណ៌ឥឡូវខ្ញុំបាទនឹងធ្វើការបង្ហាញតាក់ទងទៅនឹងប្រភេទវិញប្រភេទលេខកូដណាបាទនេះគឺជាលេខកូដ A ដែលខ្ញុំបាទធ្វើការប្រាក់បង្ហាញជូនបាទគឺតម្លៃ$14.75 សេនបញ្ចុះ30%ជូនសម្រាប់បងបងខមមិន VIP card នៅសល់ត្រឹមតែ $10.33 សេនតែប៉ុណ្ណោះបាទដល់យើងមាន6000ហ្នឹងណាមានចាប់ពីទំហំ S រហូតដល់ XL ទំហំដែលខ្ញុំបាទធ្វើការប្រាក់បង្ហាញជូននេះគឺទំហំ M បាទទំហំ M ខោស្អាតមួយមែនបងបាទបងបើខោមិនហ្នឹងយកបង្ហាញហើយហ្នឹងគឺតម្លៃបាទ $10 $15.50 បាទហើយបើសិនជាបងគាត់មាន VIP card ទៀតយើងមិនចោះសល់ត្រឹមតែ $10.85 ទេណាបាទឥឡូវបង្ហាញលេខកូដខោភាសាទៀតលោកបងគាត់ screenshot អត់តន់ណាបាទចាស់ហើយឥឡូវនេះដែរនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងម៉ូដថ្មីជាបន្តជាមួយនឹងប្រភេទម៉ូដរ៉ូបនៅលើ clothing ខ្ញុំវិញម្ដងចាស់ជាមួយម៉ូដរ៉ូបនេះគឺម៉ូដដែលយើងទៅតែនាំចូលនៅក្នុងថ្ងៃនេះផ្ទាល់តែម្ដងណាអញ្ចឹងបងៗក៏អាចធ្វើការកម្ពស់បានម៉ូដនេះគឺម៉ូដថ្មីយើងទៅតែនាំចូលដែលរ៉ូបនេះគឺគេលេងធ្វើជាប្រភេទម៉ូដរ៉ូបសម្ញស្មាចាស់នៅពីខាងមុខគឺគេលេងធ្វើជាប្រភេទទាំងរំភីបែបនេះនៅផ្នែកពីខាងមុខដែលនៅកន្លែងផ្នែកខាងស្មានេះគឺគេលេងធ្វើជាប្រភេទកស៊ូយឺណាអញ្ចឹងទៅពេលរបស់បងក៏ធ្វើការពាក់ទៅគឺងាយស្រួលក្នុងការពាក់ដែលយើងពាក់ជាប្រភេទសម្ញស្មាអញ្ចឹងវាច្រើនវារៀងតឹងនៅកន្លែងផ្នែកខាងដៃចាអញ្ចឹងបើសិនជាបងក៏ធ្វើការពាក់ជាមួយនឹងអានេះគឺគេលេងជាប្រភេទកស៊ូវិញអញ្ចឹងយើងងាយស្រួលក្នុងការពាក់ណាចាលើដៃអីក៏អត់ពិបាកដែរព្រោះអីសាច់កស៊ូនោះគឺយឺតល្អហើយឡើងទន់តែម្ដងងាយស្រួលក្នុងការពាក់យើងអត់ពិបាកក្នុងការញ៉ាំអីអញ្ចឹងណាចាហើយចំពោះសម្រងរ៉ូបនេះវិញគឺនៅក្រោមក្បាលជង្គង់វិញខ្ញុំចាសម្រងគឺមកល្មមតែម្ដងដែលសាច់វិញគឺគេធ្វើជាប្រភេទសាច់ចំបោះឡើងទន់តែម្ដងចាគឺគេធ្វើបែបនេះហើយលេងធ្វើជាប្រភេទកាឡាក្រូធំធំហើយជាមួយឡាយជាមួយនឹងពណ៌ខ្មៅលាយជាមួយនឹងពណ៌សចាដល់នៅកន្លែងផ្នែកចង្កេះគឺគេមានជាប្រភេទខ្សែសម្រាប់បងបងគាត់ធ្វើការចោលជាបូនៅកន្លែងទីខាងមុខនេះមកម៉ូទៀតណាអញ្ចឹងបើសិនជាបងបងគាត់មានជាមួយនឹងកបាក់ផ្សេងអាចលេងម៉ូជាមួយនឹងខ្សែកបាក់ផ្សេងក៏បានដែរជាមួយនឹងរ៉ូបនេះចាឲ្យក៏ស្អាតដែរចំពោះបងបងដែលគាត់ធ្វើការពាក់ចាពាក់ទៅកម្មវិធីឬក៏ពាក់ទៅដើរលេងអីក៏បានដែរជាមួយនឹងរ៉ូបនេះណាចាមកពាក់ទៅកម្មវិធីអាចពាក់ទៅកម្មវិធីខូបកណ្ដាលជប់លៀងអីផ្សេងផ្សេងគឺបានដូចគ្នាតែតម្លៃនេះគឺមានតម្លៃ $18មានជាការសមាជិកគឺនៅសល់តែ $12.6កាក់តែប៉ុណ្ណោះអញ្ចឹងបើសិនជាបងពេញចិត្តអាចថតជាមួយនឹងលេខកូដនឹងហើយផ្ញើទៅកម្មវិធី Digital Fashion ខាងក្រុមការងារគាត់នឹងធ្វើការដាក់ខំមកជូនបងណាហើយទំហំវិញគឺមានទំហំ free size ចា៎និយាយតាមមកនេះគឺស្អាត free size នេះចំពោះបងណាគាត់មានកឡូ5គឺក៏ពាក់ត្រូវដែរពួកឯងនេះខ្ញុំកឡូ46 47ពាក់នេះគឺវានៅរៀងអាឡុងណាអញ្ចឹងបើសិនបងគាត់មានកឡូ5អីក៏ត្រូវដែរចាពាក់ទៅគឺក្លឹបនឹងរៀងគាត់តែម្ដងហើយចំពោះសម្រងវិញគឺមកលំងរៀងសុភាពចំពោះបងណាគាត់ធ្វើការពាក់ទៅដើរលេងក៏បានឬក៏ធ្វើការពាក់ទៅកម្មវិធីក៏បានដែរចាហើយគេមានជាលេងជាហោប៉ៅទៀតប្រហែលគឺមានជាហោប៉ៅណាហើយនៅពីខាងមុខគឺគេលេងធ្វើជាប្រភេទលេងបិទមកជួរនៅពីខាងមុខតែម្ដងចា
ីតើគឺគេបិទដល់ផ្នែកខាងក្រោមចាប់តែខ្ញុំអត់ធ្វើការបិទអត់អស់ពីលើទៀតបានធ្វើជារៀងឆែកនៅពីខាងមុខណាជាមួយនឹងរូបនេះចាស់ទៅមកមកក៏អាចធ្វើការកំណត់បានមកនេះក៏ស្អាតហើយជាមួយមកមកក៏ធ្វើការពាក់ណាចាឥឡូវក៏នឹងធ្វើការបង្ហាញជាមួយនឹងម៉ូថ្មីជាបន្តបាទឥឡូវនេះខ្ញុំបាទសូមធ្វើការបង្ហាញតទៅប្រភេទអាយបាទអាយនេះគឺស្អាតមែនតើយកលេខលក្ខណៈប្រភេទពណ៌ទឹកបិចណាមានទឹកបិចដិតបាទរៀងដិតរៀងស្ងួនបន្តិចបាទយើងចាប់បាយស្វាយអញ្ចឹងមើលនៅក្នុងកាមេរ៉ាបាទប្រភេទអាយនេះគឺយើងលេខលក្ខណៈប្រភេទដ៏អត់មានប្រភេទកបតទេណាលេខលក្ខណៈកកកយើងឃ្វាតលេខលែវ3បាទនេះស្អាតមែនតើបាទហើយយើងបាច់លេខមួយដៃទៀតព្រោះប្រភេទដៃនេះយើងលេខលក្ខណៈរឹបអញ្ចឹងណាបាទគឺស្អាតមែនតើសម្រាប់បងបងគាត់ឆ្លាញ់ប្រភេទអាយលក្ខណៈអើអាយយឺតអត់មានកអញ្ចឹងណាបាទនិយាយទៅគឺស្អាតសម្រាប់ប្រភេទអាយនេះឥឡូវសូមបង្ហាញនៅផ្នែកខាងក្រោយបាទបាទស្អាតនេះទៅប្រភេទអាយមួយនេះដែលយើងមានច្រើនពណ៌ផងដែរបាទយើងមានរហូតដល់ទៅ5ពណ៌សម្រាប់ប្រភេទនេះណាបាទមានដូចជាប្រភេទពណ៌សបាទពណ៌ក្រហមពណ៌ខ្មៅនិងពណ៌ប្រផេះបាទតោះគឺ5ពណ៌ចាំមកបងបងឆ្លាញ់នេះអាចធ្វើកៅអូដឺបានណាប្រភេទអាយនេះនិយាយទៅគឺសាច់របស់វាទន់ស្រពាក់បាទនេះហើយយើងយឺតទៀតណាបាទអញ្ចឹងបើសិនជាបងបងដែលគាត់ចូលចិត្តប្រភេទអាយលក្ខណៈអត់មានប្រភេទមានកបតអីគឺត្រូវមែនតើសម្រាប់ប្រភេទនេះដល់យើងអាចពាក់តដាលេងទៅសុខភាពឬក៏ពាក់ជាប្រចាំថ្ងៃក៏បានដែរណាបាទនិយាយទៅម៉ូតវាវាម៉ូតតែកំពុងតតនសម័យផងដែរប្រភេទមួយនេះណាបាទឥឡូវនេះខ្ញុំបានធ្វើការបង្ហាញតទៅទៅនឹងលេខចូលតែម្ដងបាទនេះគឺជាលេខចូល A បាទគឺតម្លៃត្រឹមតែ$9.50មិនចោះសល់ត្រឹមតែ$6.65សម្រាប់បងបងគាត់មាន VIP card នៅសល់ត្រឹមតែសល់ត្រឹមតែ$6.65យើងមិនចោះ 30% ទេណាហើយយើងមានរហូតដល់$5ដូចធ្វើការបង្ហាញចូលមានចាប់ពីទំហំ A រហូតដល់ XL ទំហំដែលខ្ញុំបានធ្វើការបង្ហាញចូលនេះគឺទំហំ M បាទតែតែមក view fit ល្មមហ្មងណាបាទគឺស្អាតប្រភេទ A មួយនេះបាទចាស់ហើយដល់នេះខ្ញុំមកធ្វើការបង្ហាញជាមួយនឹងម៉ូថ្មីជាបន្តទៀតវាក៏ខំកុំព្រឺមែនចាស់ឥឡូវនេះខ្ញុំមកធ្វើការបង្ហាញជាមួយនឹងម៉ូរ៉ូមនៅលើខ្លួននេះខ្ញុំវិញម្ដងជាមួយនឹងម៉ូរ៉ូមនេះរៀងអលក្ខណៈថារៀងវាហៀងខ្ជុលខ្ជុលជាមួយនឹងរ៉ូមនេះចាស់អញ្ចឹងបើសិនជាបងៗគាត់ជឿចិត្តជាប្រភេទម៉ូរ៉ូមរៀងនៅវាមានខ្ជុលខ្ជុលណាចាស់អាចធ្វើការកំងបានពាក់ជាប្រចាំថ្ងៃក៏បានឬក៏ពាក់ទៅដើរលេងក៏បានដែរហើយចំពោះបងៗដែលគាត់ជឿចិត្តជាប្រភេទក្រហមក្រហមគឺដូចនៅផ្ទៃចិត្តនេះណាចាតារ៉ូបនេះវិញគឺគេលេងធ្វើជាប្រភេទម៉ូតរ៉ូបកតាំងហើយនៅពីខាងមុខគឺមានជាប្រភេទលើសម្រាប់បិទមួយជួរនៅពីខាងមុខតែម្ដងចាតែនៅផ្នែកពីខាងក្រោមគឺគេលេងធ្វើជារៀងរំភីរំភីនៅផ្នែកពីខាងក្រោមបែបនេះសម្រាប់ពីខាងក្រោយចាពីខាងក្រោយគឺគេធ្វើធម្មតានេះតារ៉ូបនេះរៀងសុភាពសុភាពគាត់តែគេធ្វើជាប្រភេទរ៉ូបអូវាគ្នាណាចាហើយនៅកន្លែងផ្នែកចង្កេះនេះវិញយើងអាចលេងជាមួយម៉ូតក្បាត់ផ្សេងក៏បានដែរព្រោះអីគឺគេមានជាខ្សែក្បាត់ស្នាមឲ្យបងមកក៏ធ្វើការក្បាត់អញ្ចឹងយើងអាចផ្លាស់ប្ដូរជាមួយនឹងខ្សែក្បាត់ក៏បានដែរហើយចំពោះសាច់វិញគឺជាប្រភេទសាច់ឡើងរៀងតុនចាសាច់តុនងាយស្រួលក្នុងការពាក់មែនតើបងមកក៏អាចធ្វើការពាក់ទៅកម្មវិធីពាក់ទៅដើរលេងឬក៏ពាក់ជាប្រចាំថ្ងៃគឺស្រួលខ្លួនណាជាមួយនឹងប្រភេទរ៉ូបនេះចាដែលរ៉ូបនេះវិញគឺទៅតែនាំចូលដូចគ្នាគឺទៅតែនាំចូលក្នុងថ្ងៃនេះតែម្ដងណាហើយសម្រាប់ពណ៌វិញគឺមានតែពណ៌នេះគឺពណ៌ក្រហមតែតម្លៃវិញគឺតម្លៃ$17មានជាការសមាជិកគឺនៅសល់តែ$11.90តែប៉ុណ្ណោះអញ្ចឹងបើសិនជាបងពេញចិត្តអាចថតជាមួយនឹងលេខកូននឹងថាក្នុងកម្មវិធីថតផុសសិនខាងក្រុមការងារក៏នឹងធ្វើការអនុម័តជូនបងណាដែលសំភុំវិញគឺមានសំភុំហ្វ្រីសាយចា៎បា
ាទឥឡូវនេះខ្ញុំបាទសូមធ្វើការបង្ហាញតទៅប្រភេទអាយមួយទៀតជាប្រភេទអាយមានកណាបាទមិញហ្នឹងមុនដំបូងខ្ញុំផ្សាយពីប្រភេទអាយកហ្នឹងដែរតែពីប្រភេទម៉ូតខុសគ្នាទៅណាប្រភេទនេះគឺលើលក្ខណៈ highlight នៅប្រភេទកបនហ្នឹងលើជាមួយនឹងប្រភេទ snow តសបាទនិយាយថា highlight snow តនេះគឺស្អាតមែនតើដាក់លើប្រភេទlogo អសតូចមួយនៅនៅចំកណ្ដាលអាយហ្មងណាបាទហើយនៅចិត្តទ្រូងហ្នឹងបាទថាយើងលេខ level 2បាទស្អាតជាទៅប្រភេទមួយនេះម្យ៉ាងម្នាក់ណាបាទអញ្ចឹងបើសិនជាបងបងក៏ឆ្លាញ់ប្រភេទអាវលេខទាំងណៃ highlight ក៏តិចតិចហ្នឹងគឺអាច order ប្រភេទអាវនេះបានបាទប្រភេទអាវនេះគឺសាច់ដូចប្រភេទអាវមិនតែណាសាច់របស់វាគឺយឺតគ្រប់ពាក់មែនតើបាទហើយនៅពេលដែលយើងបោកទឹកអីអត់មានយាកសាច់អត់មានអីទៅណាព្រោះថាប្រភេទនេះគឺវាជាប្រភេទសាច់យឺតអញ្ចឹងទៅនៅពេលដែលបងបងក៏បោកទឹកអីមិនបាច់បារម្ភថាយកតបោកហីសាច់យើងរបស់យើងអាចយីអីណាគឺអត់ទេបាទហើយយើងមានច្រើនពណ៌មែនតើសម្រាប់ប្រភេទអាយនេះហើយបងបងតែគាត់មានវ័យកណ្ដាលក៏អាចពាក់បានដែរព្រោះសារប្រភេទអាយនេះវាមានទំហំធំធំដែរបាទអញ្ចឹងបងបងតែគាត់មានវ័យកណ្ដាលអាចធ្វើការ order បានណាបាទយើងមានច្រើនពណ៌មាន7ពណ៌ហើយពណ៌ដែលខ្ញុំបានធ្វើការពាក់នេះគឺពណ៌ស្វាយបាទហើយសាយនេះគឺសាយ S ណាបាទនិយាយថាសាយ S ពាក់បានទៀតលោកមកលោកដែរបាទនេះអត់ដឹងពីណាប្រភេទអានេះព្រោះវាលេងលក្ខណៈម៉ូដធំធំដែលយើងមាន7ពណ៌មានដូចជាពណ៌ខៀវបាទមួយនេះពណ៌ប្រផាបាទលេងញ៉ាំ highlight និងកពណ៌ខ្មៅណាបាទមួយនេះទៀតគឺពណ៌បៃតងបាទពណ៌ផ្ទៃមេឃបាទផ្ទៃមេឃបាត់ដែរអញ្ចឹងណាបាទមួយទៀតគឺពណ៌កាឈូពណ៌ស្វាយដែរតែនេះស្វាយចាស់ជាងណាដិតជាងទឹកស្វាយរបស់ខ្ញុំស្វាយខ្ចីប្រភេទពណ៌នេះស្វាយដែរតែស្វាយដិតវាលេងលក្ខណៈធ្ងន់តិចហើយប្រភេទសាច់វាលេងលក្ខណៈប្រភេទសាច់យឺតណាបាទហើយទំហំវានិយាយទៅរៀងធំសម្រាប់បងបងដែលគាត់មានវ័យកណ្ដាលអីចឹងណាឬក៏បងបងសុភមនារីគាត់អាចចេញជូនហ្វាម3របស់គាត់រៀងដែរហ្វាម3គាត់រៀងមានធំធំគឺប្រាក់ត្រូវមែនតើព្រោះថាសម្រងរបស់វាលេងអត់ប្រភេទរឹបរាងណាបាទប្រភេទអាននេះយើងលេងរៀងសម្រងវែងធំធំខោពីប្រភេទអាវមុនបាទប្រភេទអាវមុនលេងលក្ខណៈ hang fit សម្រាប់មិត្តយុវវ័យអញ្ចឹងណាបាទតែប្រភេទអាវនេះមិត្តយុវវ័យអាចពាក់បានក៏ចង់អាចយកចាប់ពីទំហំ S ទៅ M ទៅបានតែបើថាយក L អាចធំពេកបាទឥឡូវខ្ញុំបានសូមធ្វើការបង្ហាញចាក់ត្រឹមទៅនឹងលេខកូនម្ដងបាទលេខកូនអាវនេះគឺមាន7000ណាបាទនេះគឺជាលេខកូនតម្លៃត្រឹមតែ $19.50តែប៉ុណ្ណោះបើចោះសល់ត្រឹមតែ $13.65សម្រាប់បងបងគាត់មាន VIP card មានចាប់ពីទំហំ S រហូតដល់ XL បាទអញ្ចឹងបងបងតើគាត់មានវ័យកណ្ដាលអាចធ្វើការ order បានព្រោះថាប្រភេទអានេះសាច់របស់វាគឺទូពេះហើយស្អាតមែនតើលេងលក្ខណៈប្រភេទយឺតយឺតចឹងណាបាទនិយាយទៅខ្ញុំបានធ្វើការពាក់នេះគឺទំហំ S ហ្នឹងណាបាទបាទឥឡូវនេះគាត់នឹងធ្វើការបង្ហាញនៅជំនួសបន្តផងដែរនេះខ្ញុំមិនបានបង្ហាញជាមួយនឹងម៉ូតថ្មីជាបន្តជាមួយនឹងម៉ូតរ៉ូបនៅលើខ្លួននេះខ្ញុំវិញម្ដងណាចាជាមួយនឹងម៉ូតរ៉ូបនេះចំពោះបងប្អូនគាត់មានវិក្កាក៏ត្រូវដែរព្រោះឯរ៉ូបនេះគឺមានសុភាពជាងអញ្ចឹងបងប្អូនគាត់អាចធ្វើការពាក់ជាប្រចាំថ្ងៃក៏បានឬក៏បងប្អូនគាត់អាចធ្វើការពាក់ទៅដើរលេងអីក៏បានដែរជាមួយនឹងឈុតនេះណាចាដែលគេលេងធ្វើជាប្រភេទរ៉ូបក៏បានដៃដូចធម្មតាតែនេះខ្ញុំធ្វើការមូលជាមួយនឹងផ្នែកខាងដៃនឹងតិចណាសម្រងដៃគឺវែងខ្លាំងតែម្ដងចា
ឥឡូវពីខាងមុខគឺគេលេងធ្វើជាប្រភេទហបប៉ៅទាំងសងខាងតែហបប៉ៅនេះគេគ្រាន់តែដាក់ធ្វើជាមួយឆោទេណាចាហើយនៅកន្លែងផ្លែចកេះនេះវិញគឺគេមានជាខ្សែសម្រាប់បងមកក៏ធ្វើការចងបោះហបនៅកន្លែងផ្លែចកេះនឹងតែម្ដងតែចំពោះសាច់រូបវិញគឺគេធ្វើជាប្រភេទសាច់រូបហៀងលក្ខណៈថាស្រដៀងជាមួយនឹងសាច់សរូសាច់នេះគឺជាប្រភេទសាច់អលាស់ណាចាសាច់ទន់ងាយស្រួលក្នុងការពាក់មែនតើអ្នកបងមកក៏អាចធ្វើការពាក់ជាប្រចាំថ្ងៃក៏បានឬក៏បងមកក៏អាចធ្វើការពាក់ទៅដល់លេងសមុទ្រអីចឹងណាបើសិនជាងាយចុងសប្តាហ៍បងគាត់មានជួលដំណើរវិសាជាមួយក្រុមគ្រួសារអីចឹងចាឥឡូវនេះខ្ញុំនឹងបង្ហាញជាមួយសម្រងជូនមកបងណានិយាយទៅសម្រងគឺវែងខ្លាំងបើសិនជាបងក៏ដាក់ជាមួយនឹងកាយទៀតក៏អត់ស្ទើរដែរព្រោះអីគឺវែងតែម្ដងណានិយាយទៅគឺហួសវាដល់ប្រអប់ក៏ប្រអប់ជើងនឹងតែម្ដងជាមួយនឹងសម្រងរូបនេះចាដែលនៅកន្លែងផ្លែខាងក្រោមគឺគេលេងធ្វើជាប្រភេទរៀងឆៃទាំងសងខាងចាគឺគេលេងធ្វើជារៀងឆៃឆៃនៅកន្លែងផ្លែខាងក្រោមហើយនៅពីខាងមុខបែបនេះចានិយាយទៅគឺស្អាតណាស់ជាមួយនឹងរូបនេះបងក៏អាចធ្វើការពាក់ជាប្រចាំថ្ងៃក៏បានឬក៏ពេលទៅដើរលេងក៏បានដែរចាអឺចំពោះបងក៏គាត់មានកំពស់រៀងខ្ពស់អីក៏អត់ស្ទើរទេណាព្រោះឯនេះខ្ញុំមានខ្ពស់ដែរ1.5ធ្វើការពាក់នេះគឺវាវែងតែម្ដងគឺចង់លេចបាក់ជាមួយនឹងរាងជើងនេះខ្ញុំតែម្ដងជាមួយនឹងរូបនេះចា៎ដែលតម្លៃវាគឺមានតម្លៃ$22មានជាការសមាជិកនៅសល់តែ$15.40តែប៉ុណ្ណោះអញ្ចឹងបើសិនជាបងពេញចិត្តអាចថតជាមួយនឹងលេខកូដនឹងហើយខ្ញុំតាមផេកឌីថោហ្វាសិនខាងក្រុមការងារគាត់នឹងធ្វើការតាក់កំងជូនបងណាដែលទំហំនេះគឺមានទំហំ3 size ផងដែរចា៎បាទអឺឥឡូវខ្ញុំធ្វើការបង្ហាញនៅក្នុងបបែកមួយប្រភេទទៀតបាទជាប្រភេទអាវអឺអាវដែលវែងបាទលេងលក្ខណៈក្រាប់នៅខាងក្រោមអាវនេះចឹងណាបាទលេងជាកតូយឺតបន្តិចតែអត់មានប្រភេទនេះអត់លេងរឹបខ្លាំងទេណាបាទលេងជាកតូរឹបតិចតិចទេបាទហើយនឹងប្រភេទដៃបាទរឹបមកល្មមដែរតែលេងលក្ខណៈ highlight ពណ៌សតាមសងខាងដៃណាបាទនេះគឺលេងលក្ខណៈវត្តពាក់កដាលបាទតាតមែនតើតាមសងខាងហើយលេងនៅខាងមុខនេះលេងលក្ខណៈ logo ជាអក្សរផុសណាបាទពណ៌សដែរនិយាយទៅប្រភេទអានេះអាចពាក់ដើរលេងបានណាចាំបើសិនបងបងគាត់ឆ្លាញ់អាចធ្វើកៅដើរបានតែយើងមានតែមួយពណ៌ហ្នឹងទេណាបាទចំណុចសាច់របស់វាគឺរាងក្រាស់មកល្មមអត់រាងអត់ក្រាស់ខ្លាំងហើយយឺតទៀតបាទអញ្ចឹងបើសិនជាបងបងគាត់ឆ្លាញ់ប្រភេទអាយនេះអាចធ្វើការអូដឺបាននេះគឺជាប្រភេទលេខកូដផងដែរបាទគឺតតម្លៃត្រឹមតែ$9តែប៉ុណ្ណោះហើយបើបងបងគាត់មាន VIP card ទៀតនៅសល់ត្រឹមតែ$6.30យើងមិនចុះ30%ជូនណាបាទយើងមានតែពណ៌ខ្មៅតែ1000ហ្នឹងទេមានចាប់ពីទំហំ XS រហូតដល់ទំហំ M ហើយទំហំដែលខ្ញុំបានធ្វើការពាក់បង្ហាញជូននេះទំហំ M ណាបាទនិយាយទៅគឺមកលំងវាមកលំងដែរអញ្ចឹងបងបងដែលគាត់ចូលចិត្តជាប្រភេទ I វាមកលំងអីគឺត្រូវមែនតើព្រោះសារប្រភេទនេះលេងអត់រឹបទេណាបាទហើយនេះទំហំ M ផងដែរបាទមកវិញទៀតចាក់តោងតំណឹងបងបងដែលគាត់ចង់បានប្រភេទ VIP card នេះអញ្ចឹងណាបាទនឹងធ្វើការបង្ហាញជូនទៀតបាទចឹងបងបងអាចធ្វើការចំណាយតទៅទៅនឹងការទៅញ៉ាំវាយវ៉ាន់របស់យើងនឹងចាប់ពី$50ឡើងឬក៏បងបងអាចធ្វើការ order ក៏បានអញ្ជើញមកហាងក៏បាននិយាយទៅឲ្យទៅអស់$50ទទួលបានការ VIP នឹងមួយហើយយើងមិនចោះ30%ជូនផងដែរសម្រាប់ក្នុងខែនេះគឺផុតថ្ងៃទី31បាទគឺបើចោះ30%ជូនហើយទទួលបានការនឹងមួយតែម្ដងតែយើងមានសុពលភាពប្រើបានរហូតដល់ទៅមួយឆ្នាំបាទយន្តើយើងអាចប្រើរហូតដល់មួយឆ្នាំណាអញ្ចឹងបងបងដែលក៏អត់តមានការទេអាចមកទទួលយកការទេបានតើយើងចំណាយអស់ចាប់ពី$50ទៅទទួលបានការ VIP នេះតាមតោះបាទចា៎ហើយនៅពេលនេះដែរយើងខ្ញុំទាំងពីរអ្នកក៏បានបង្ហាញជាមួយនឹងម៉ូសម្លៀកបំពាក់ទាំង10ម៉ូជូលបងបងរួមបង្ហាញដែរនិយាយទៅគឺមានជាសម្លៀកបំពាក់បងបងបរោះហើយក៏មានជាសម្លៀកបំពាក់បងបងនារីផងដែរណាអញ្ចឹងបងបងក៏អាចតាមដានជាមួយនឹងវីដេអូ online នឹងឲ្យធ្វើការកម្មង់ក៏បានដែរព្រោះអីរាល់ការ live video គឺសុទ្ធសឹងតែជាមួយនឹងម៉ូថ្មីៗដែលទៅនាំចូលហើយក៏មានជាមួយនឹងរោគ
ម៉ូតខាអាដែលយើងឌីស្តុកវិញណាពួកអីយើងយកមកអញ្ចឹងបងបងអតិថិជនគាត់ធ្វើការកម្មងច្រើនចាអញ្ចឹងបងបងអតិថិជនគាត់បងបងខ្លះគឺគាត់អត់តែធ្វើការកម្មងជាមួយម៉ូតហ្នឹងយើងក៏ធ្វើការឌីស្តុកចូលមួយវិញតែម្ដងណាសម្មតឈុតថ្មីថ្មីក្នុងខ្លួនអូនផងចាបងអឺទៅពេលដែលនេះខ្ញុំធ្វើការបង្ហាញចប់ខាងក្រុមការងារគាត់នឹងសែនជាលីងជាមួយនឹងឈុតជូនទៅដល់បងបងតែម្ដងណាចាព្រោះអីយើងមានឈុតច្រើនឈុតច្រើនខ្លាំងបាទព្រោះយើងទូតំណងចូលផងដែរអញ្ចឹងណាអញ្ចឹងបើសិនជាបងគាត់ត្រូវការមើលអីអាចទៅតិចទៀតទៅក្រុមការងារគាត់ដល់សែនលីងទៅខាងបងវិញដែរបងណាចាហើយនៅពេលនេះដែរយើងខ្ញុំទាំងពីរអ្នកក៏សូមអរគុណបងបងដែលតែតាមដានរកវីដេអូ live ជាពីផេក TikTok បានសិនតោះផងដែរជួយជាមួយនឹងនេះខ្ញុំទៅយើងខ្ញុំទាំងពីរនេះនៅវេលាម៉ោង4កន្លះជាបន្តនៅពេលនេះដែរយើងខ្ញុំទាំងពីរអ្នកក៏សូមអរគុណសូមជម្រាបលា